นี่บ้องบอลก้นอาจมกาสาสานะก้นอาจมกาน่ะสกไปลนนี่ฮะจุดจุดอามีปัญหาหนักแบบใดบาดจะมีสู้ปงไม้บ้องบอลไทยได้ชมบาดชนะราเวบานหมอกจมกาตรวจสอบมวยในขนมแคดไปลนก่อนกับปงแต่ดำเติบแต่จมกาบ้องบอลไทยก็នៅក្នុងចំការលសក់គេអត់ដាច់ដាច់ចូលទេបងប្អូនអញ្ចឹងក៏ខ្ញុំក៏បានអនុញ្ញាតពីម្ចាស់ចការហើយបានមកសុំថតប៉ុន្តែខ្ញុំអត់ចូលទេព្រោះខ្ញុំធ្លាប់ដាំលសក់គេអត់ដាច់ដាច់ចូលទេបងប្អូនព្រោះអ្នកថ្មីគេអត់ដាច់ដាច់ចូលទេអញ្ចឹងគឺចំការលសក់នេះដែរគឺដាំហើយផ្លែបានហើយគាត់សុថាមានផ្លែមានអីហើយណាបងប្អូនអញ្ចឹងបងប្អូនទៅទស្សនាការវាឡើងត្រើងបងប្អូនលសក់វាឡើងត្រើងមិនដែរនេះខ្ញុំមកបានថតរូបភាពថ្មីថ្មីឲ្យបងប្អូនទស្សនាបេះបន្លែបងប្អូនការបេះបន្លែបេះស្អីស្អីនៅនោះអញ្ចឹងខ្ញុំមកបង្ហាញបងប្អូនរូបភាពបន្តទៀតអ្នកធ្វើចំការនៅក្នុងខេត្តបៃលិនយើងហ្នឹងអញ្ចឹងបងប្អូនទស្សនាបន្តទៀតហើយថ្ងៃនេះដែរខ្ញុំតែងខ្លួនជាអ្នកចំការធំហើយបងប្អូនមិនដែលឃើញខ្ញុំមកដល់តំបន់ភ្នំឥឡូវនេះបានមកដល់តំបន់ភ្នំហើយពុកម៉ែបងប្អូនបានមកជួបខ្ញុំបាទចេណារ៉ាវីអញ្ចឹងកុំនៅបងអង្គយូរបងប្អូនទៅមើលខាងមុខទៀតបន្តទៀតកន្លែងដែលល្អៗនៅក្នុងខេត្តបៃលិនកន្លែងដែរដាំបន្លែនៅក្នុងខេត្តបៃលិនយើងបងប្អូនទស្សនភាពស្អាតមែនតើបងប្អូនទៅខាងមុខនោះទស្សនភាពស្អាតណាស់ហើយខ្ញុំក៏បានមកសុំគាត់ថតអ្វីដែលផ្លាយផ្លាយនៅក្នុងខេត្តបៃលិនឲ្យបងប្អូនទស្សនានេះគឺត្រសក់បងប្អូនគេហៅត្រសក់ត្រើងនេះក៏មានខ្នោមានក្រូចឆ្មាបងប្អូនសក់ត្រើងគេដាំនៅក្នុងខេត្តបៃលិនបាទបងប្អូនហើយនេះគឺជាដាំក្រូចស្អីគេខ្ញុំស្គាល់ទេនេះដាំតបែកបងប្អូនដាំតបែកគេបបៅតែម្ដងហើយកន្លែងនេះដែរគឺជាការស្កាមម្ទេសឬស្កាស្មៅបងអូនស្កាមម្ទេសហេចុំដូចស្មៅហ៎អូនេះគឺអ្នកបែបម្ទេសបងប្អូនមកទស្សនាអ្នកបែបម្ទេសស្អាតអ្នកភូមិខ្ញុំបងប្អូនស្អាតស្អាតណាបងនេះអឺខ្ញុំមកជួបជាមួយបងស្រីដែរនៅក្នុងខេត្តបៃលិនបងស្រីអត់បែបម្ទេសបាន1គីឡូប៉ុន្មានដែរបងអូនចាំហើយយ៉ា5បាត1គីឡូ15បាតហើយដល់ពេលគេលក់ចេញហ្មងដឹងហើយអូដឹងហើយម្ទេសមួយថ្ងៃបេះម្ដងម្ទេសនេះមួយខែបេះម្ដងណាគាត់ដាំហ្នឹងតនេះហ៎ដាំហើយគាត់ដាំថាស្មៅណាផនប៉ាវាហ៎ចាផនប៉ាវាមែនអត់ទេផនតាខន្តាអើខន្តាខ្ញុំអូនបានមួយគីឡូហើយ4គីឡូបងមកឡើងទេអូនកន្លែងនេះភូមិអីគេថ្មី
ភូមិបោះថ្មីអ្ហ៎ភូមិបោះថ្មីស្រុកដឹងតែភូមិបោះថ្មីប៉ុន្តែដឹងស្រុកអីណោះអឺហើយបងប្អូននេះដែរគឺគាត់ប្រើដែរតយោវិលតែម្ដងហើយក៏មានស្លាបងប្អូនស្លាត្រូវអត់ចាអឺស្លានេះគឺស្លាបងប្អូនហើយនេះក៏ជួប្រទេសគឺគាត់ដាំប្រទេសផងដាំស្លាផងនៅជួតែមួយបងប្អូនអញ្ចឹងគឺដើម្បីប្រមូលផលឲ្យបានច្រើនតិចបងប្អូនហើយកន្លែងនេះដែរបងប្អូនសบายមែនតើគឺសម្បូរទេសភាពស្អាតស្អាតប៉ុន្តែបងប្អូននៅហ្នឹងសบายអត់អូសบายមិនមែនថាតែខ្ញុំណាបងស្រីតូចតូចក៏ថាសบายដែរបងប្អូនបងប្អូនដល់ពេលចង់យើងទៅដើរលេងម្ដបដងដែរឯណាទៅនៅព្រំនៅខាងនោះណាហើយនៅភ្នំម្ដងមានស្អីគេខាងនោះមានទឹកធ្លាក់ទឹកធ្លាក់ម្ដងណាដែរបងប្អូនអត់ទៅចាក់ខ្នោអត់ណាចាក់ទរេនកាទរេនគួរដែរទៅផងអញ្ចឹងបងប្អូននៅក្នុងខេត្តប៉ៃលិនគឺមានទឹកធ្លាក់ចាក់ខ្នោនិងចាក់ទរេនហើយបងប្អូនស្រីទាំងពីរក៏ដឹងថាកន្លែងហ្នឹងគឺសុបាយមែនតើហើយបងប្អូនស្រីក៏ថាមានកន្លែងដែរលេងមួយកន្លែងទៀតនៅផ្សារព្រំចូលទៅក្នុងផ្សារថៃឬលេងនៅខាងកន្លែងចិត្តកាស៊ីណូក៏បានដែរមិនមែនចូលក្នុងកាស៊ីណូទេបងប្អូនហើយក្មួយស្រុកកំណាត់ទៅណាដែរកំណត់នៅម៉ោងណោះទៅកំណត់នៅម៉ោងមកធ្វើចំការមកដល់ខេត្តប៉ៃលិនបងប្អូនអញ្ចឹងក៏ព្រោះខេត្តប៉ៃលិនគឺសម្បូរដោយកន្លែងដាំអ្វីក៏ដុះដែរបងប្អូនដាំបន្លែអីក៏បានដាំអីកើតនឹងបងប្អូនអញ្ចឹងបងប្អូនស្រីគាត់បានដល់ម៉ោងលើកការងារហើយគាត់ទៅហូបអីហើយគាត់ក៏កំពុងតែធ្វើដំណើរទៅហូបស្អីស្អីបាទអញ្ចឹងខ្ញុំក៏ទៅដែរព្រោះខ្ញុំមកអត់ឃើញនៅយូរដែរនេះដែរគឺជាចំការអមទេសរបស់គាត់បងប្អូនព្រោះតែគាត់ធ្វើអត់សមមានពេលវេលាធ្វើចឹងគឺស្មើច្រើនអញ្ចឹងហើយបងប្អូនអញ្ចឹងកុំថាអនិយាយមិនមកទីគុណឯណានេះណាព្រោះគាត់ធ្វើម្នាក់ឯងចឹងហើយបងប្អូនគឺស្មើច្រើនអញ្ចឹងបងប្អូនទស្សនាទៅមុខទៀតជាមួយខ្ញុំបាទ Channel Ravi ហើយកុំភ្លើចុច Subscribe ឲ្យ Channel Ravi ម្នាក់មួយដើម្បីធ្វើអ្វីថ្មីថ្មីដើម្បីជួបអ្វីថ្មីថ្មីនៅក្នុងខេត្តប៉ៃលិនឬនៅក្នុងប្រទេសថៃអញ្ចឹងខ្ញុំកំពុងតែធ្វើដំណើរចេញទៅវិញហើយពុកម៉ែបងប្អូនអត់ទុកដែរគេបាញ់ស្មៅអត់គេបាញ់ថ្នាំទាំងឯងបងប្អូននៅខាងនោះបានឆ្នាំថ្ងៃHehehehe